សូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានសួស្ដីប្រិមិត្តចង់ដឹងទេជាទីស្រឡាញ់ថ្ងៃនេះដែរខ្ញុំមានរឿងសំខាន់មួយចង់ចែករំលែកដល់ពុកម៉ែបងប្អូនទាក់ទងទៅនឹងដំឡូងបារាំងដោយផ្អែកទៅលើការស្រាវជ្រាវរបស់ខ្ញុំកន្លងមកខ្ញុំសង្កេតឃើញថាដំឡូងបារាំងពិតជាមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់សុខភាពដោយពុកម៉ែបងប្អូនធ្លាប់ស្គាល់និងធ្លាប់ជឿជាក់ហើយអញ្ចឹងថានរណាណាក៏ស
បារាំងក៏ជាឱសថមួយដ៏ប្រសើរសម្រាប់សុខភាពពុកម៉ែបងប្អូនផងដែរប៉ុន្តែគួរឲ្យចម្លែកបន្ទាប់ពីខ្ញុំធ្វើការសិក្សាស្រាវជ្រាវជាបន្តបន្ទាប់ក៏ឃើញមានគេហទំព័រមួយគាត់បានបង្ហាញយ៉ាងច្បាស់ថាដំឡូងបារាំងមានផ្ទុកនៅសារធាតុពុល2យ៉ាងហើយគាត់បានព្រមានថាឲ្យមានការប្រុងប្រយ័ត្នចំពោះលក្ខណៈសម្គាល់ទាំងអស់នោះផងដែរតើពុកម៉ែបងប្អូនមានចម្ងល់ដែរឬទេបន្តិចទៀតនេះខ្ញុំបាទនឹងលើកយកមកបង្ហាញជូនប្រិយមិត្តទាំងអស់គ្នាឲ្យបាត់បន្ទិលសង្ស័យតែមុននឹងចាប់ផ្ដើមខ្ញុំបាទក៏សូមសំណូមពរឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងក្រែងលោថ្ងៃស្អែកយើងបានជួបគ្នាបន្តទៀតមួយវិញទៀតប្រសិនបើពុកម៉ែបងប្អូនយល់ថាវីដេអូដែលខ្ញុំធ្វើទៅនេះមានអត្ថប្រយោជន៍សូមធ្វើការចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់អរគុណច្រើនឥឡូវយើងចូលសាច់ការតែម្ដងជាដំបូងនេះខ្ញុំសូមបង្ហាញពីអត្តសញ្ញាណរបស់ដំឡូងបារាំងខ្លះៗហើយនិងអត្ថប្រយោជន៍ដំឡូងបារាំងជាការពិតណាស់ដំឡូងបារាំងគឺជាអាហារមួយប្រភេទដែលមានការពេញនិយមខ្លាំងបំផុតសម្រាប់មនុស្សនៅបៃរុបហើយឥឡូវនេះប្រជាជនកម្ពុជាយើងក៏ចូលចិត្តទទួលទានផងដែរព្រោះថាវាមានរសជាតិឆ្ងាញ់និងផ្ដល់សារធាតុចិញ្ចឹមជាច្រើនសម្រាប់សុខភាពគឺដោយសារតែដំឡូងបារាំងគឺមានផ្ទុកនូវកាឡូរីទាបជាតិសរសៃខ្ពស់វីតាមីន B6 វីតាមីន C ប៉ូតាស្យូមកាល់ស្យូមនិងម៉ង់កាណែសជាពិសេសទៅទៀតនោះសារធាតុប្រឆាំងអុកស៊ីតកម្មដ៏ខ្លាំងក្លារបស់វាអាចជួយប្រឆាំងនឹងការខូចខាតដោយសារតែរ៉ាឌីកាល់សេរីថែមទៀតខាងក្រោមនេះគឺជាអត្ថប្រយោជន៍ដ៏គួរឲ្យភ្ញាក់ផ្អើលចំនួន5យ៉ាងដែលបានមកពីការទទួលទានទឹកដំឡូងបារាំងប្រយោជន៍ទី1នោះគឺជួយព្យាបាលជំងឺសួតសមាសធាតុមួយចំនួនដែលមាននៅក្នុងដំឡូងបារាំងត្រូវបានគេរកឃើញថាអាចទប់ស្កាត់ការលូតលាស់នៃកោសិកាមហារីកនិងការការពារជំងឺមហារីកសួតផងដែរលើពីនេះទៅទៀតវាក៏អាចជួយព្យាបាលជំងឺសួតយ៉ាងពូកែស័ក្តិសិទ្ធិបំផុតផងដែរចំពោះអត្ថប្រយោជន៍ទី2ដំឡូងបារាំងគឺជួយបង្កើននៅលំហូរឈាមរត់វីតាមីន B នៅក្នុងទឹកដំឡូងបារាំងអាចជួយបង្កើនសមត្ថភាពនៅក្នុងការស្រូបយកអុកស៊ីហ្សែនរបស់កោសិកាដូច្នេះអុកស៊ីហ្សែនត្រូវបានបញ្ជូនទៅកាន់ផ្នែកផ្សេងៗនៃរាងកាយទាំងអស់ដែលជាហេតុធ្វើឲ្យឈាមបង្កើតនូវការរត់បានល្អអត្ថប្រយោជន៍ទី3នោះគឺសម្អាតថ្លើមពិតមែនហើយទឹកដំឡូងបារាំងត្រូវបានគេទទួលស្គាល់ថាជាឱសថធម្មជាតិដ៏មានតម្លៃបំផុតព្រោះវាអាចជួយសម្អាតជាតិពុលចេញពីថ្លើមនិងតម្រងនោមមិនត្រឹមតែប៉ុណ្ណោះវាមានសមត្ថភាពអាចជួយបង្កើនមុខងាររបស់ថ្លើមនិងតម្រងនោមឲ្យកាន់តែខ្លាំងក្លាផងដែរអត្ថប្រយោជន៍ទី4គឺជួយសម្រកទម្ងន់ដោយសារតែដំឡូងបារាំងមានផ្ទុកនូវវីតាមីន C ខ្ពស់ហើយដែលអាចជួយបង្កើនការរំលាយអាហារបានល្អកាលពីពេលថ្មីៗនេះផងដែរត្រូវបានគេរកឃើញថាការទទួលទានទឹកដំឡូងបារាំងទៀងទាត់អាចជួយកាត់បន្ថយអរម៉ូនស្ត្រេសឃ្លៀនដែលធ្វើឲ្យអ្នកទទួលទានតិចជាងមុនអត្ថប្រយោជន៍ទី5គឺដំឡូងបារាំងកាត់បន្ថយកម្រិតជាតិស្ករនៅក្នុងឈាមដំឡូងបារាំងគឺមានជាតិសរសៃខ្ពស់ដែលអាចជួយរំលាយជាតិស្ករនៅក្នុងឈាមនិងមិនត្រឹមតែប៉ុណ្ណោះទឹកដំឡូងបារាំងត្រូវបានគេប្រើប្រាស់ជារៀងរាល់ថ្ងៃដើម្បីគ្រប់គ្រងជាតិស្ករនៅក្នុងឈាមរបស់អ្នកជំងឺទឹកនោមផ្អែមយ៉ាងមានប្រសិទ្ធភាពបាទអំបញ្ញមីនេះពុកម៉ែបងប្អូនទើបតែបានស្ដាប់តាក់ទងទៅនឹងអត្ថប្រយោជន៍របស់ទឹកដំឡូងបារាំងបាទតាមរយៈអត្ថបទអំបញ្ញមីនេះពុកម៉ែបងប្អូនពិនិត្យឃើញថាដំឡូងបារាំងគឺអត់មានហានិភ័យសម្រាប់សុខភាពទេជាពិសេសគឺគេអាចយកដំឡូងបារាំងយកទៅកិនឲ្យចេញជាទឹកដើម្បីធ្វើជាឱសថទៀតអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាឆ្ងល់ហើយថាចុះបើសិនជាវាមានសមត្ថភាពខ្ពស់ជំនួយដល់សុខភាពបែបហ្នឹងហើយតើវាមានសារធាតុពុលបែបណាទៅបាទសម្រាប់ admin វិញក៏ឆ្ងល់ដែរព្រោះថាខ្ញុំអត់ដែលជួបប្រទះទេតាក់ទងទៅនឹងគុណវិបត្តិសម្រាប់ដំឡូងបារាំងដូច្នេះមានតែឲ្យអត្ថបទដែលគាត់បានចុះផ្សាយឲ្យគាត់ជួយបំភ្លឺជូនពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនកុំទាន់អាលទៅណាពុកម៉ែបងប្អូនអាចទស្សនាបង្ហាញនៅទំព័រព័ត៌មានរបស់គាត់តែម្ដងដោយសូមគោរពអញ្ជើញពុកម៉ែបងប្អូនធ្វើការអានផ្ទាល់ជាមួយនឹងអត្ថបទនោះតែម្ដងតោះកុំឲ្យខាត់ពេលសូមគោរពអញ្ជើញដូចតទៅ